ពាក់ព័ន្ធជាមួយនឹងការជ្រើសរើសយកម៉ាស៊ីនបូមទឹកដោះថាតើយើងគួរប្រើប្រាស់ technique មួយខ្លះដើម្បីជ្រើសរើសយកម៉ាស៊ីនបូមទឹកដោះហ្នឹងឲ្យវាមានប្រសិទ្ធភាពខ្ពស់កន្លែងនេះគឺខ្ញុំចង់សម្ដែងថាយើងបូមទឹកដោះបានអស់ហើយមិនមានការឈឺចាប់បែងចែកជា6ចំណុចទី1មុននឹងបងសម្រាប់ចិត្តជ្រើសរើសយកម៉ាស៊ីនបូមទឹកដោះបងត្រូវសិក្សាស្វែងយល់អំពីផលិតផលមួយហ្នឹងឬមួយក៏ brand name មួយហ្នឹងសិនថាតើផលិតផលមួយហ្នឹង brand name មួយហ្នឹងមានការទទួលស្គាល់ចេញពីស្ថាប័នតម្រូវអត់ឧទាហរណ៍ស្ថាប័នសុខភាពដូចជា FDA approve អត់ GMP approve អត់ពីព្រោះបើសិនជាបងជ្រើសរើសយកម៉ាស៊ីនបូមទឹកដោះដែលអត់មានស្ថាប័នសុខភាពដែលគេ approve ទេវាប៉ះពាល់ទៅដល់សុខភាពទារកឬមួយក៏ប៉ះពាល់ដល់សុខភាពខ្លួនឯងបងខ្លះគាត់អាចនឹងឆ្ងល់ថាអញ្ចឹងម៉ាស៊ីនបូមទឹកដោះហេតុអីក៏បកបញ្ចូលទៅក្នុង FDA approve ឬមួយក៏ស្ថាប័នចំណីអាហារពីព្រោះ FDA approve វា Food and Drug Administration វាពាក់ព័ន្ធជាមួយនឹងចំណីអាហារហេតុអីម៉ាស៊ីនបូមទឹកដោះត្រូវបកបញ្ចូលនៅក្នុងដំណើរជាក់ស្ដែងទឹកដោះដែលយើងបូមចេញមកហ្នឹងគឺតាមរយៈម៉ាស៊ីនបូមពេលដែលម៉ាស៊ីនបូមដំណើរការបូមទឹកដោះទៅហើយអាទឹកដោះហ្នឹងគឺយកមកដាក់ចូលក្នុងមាត់ឲ្យកូនយើងហើយអញ្ចឹងអ្វីក៏ដោយឲ្យដាក់ចូលក្នុងមាត់គឺគេរាប់បញ្ចូលទៅក្នុងស្ថាប័នចំណីអាហារហើយចា៎អញ្ចឹងកន្លែងហ្នឹងគឺចំណុចសំខាន់បំផុតដែលបងត្រូវសិក្សាបន្ថែមមុននឹងជ្រើសរើសយកម៉ាស៊ីនបូមទឹកដោះចា៎សម្រាប់ចំណុចទី2យើងត្រូវជ្រើសរើសយកជាប្រភេទជ័រស៊ីលីកូនណាជ័រស៊ីលីកូនហើយជាប្រភេទដែលទន់ទៀតកន្លែងហ្នឹងគេហៅថាខែបូមឬមួយក៏ឈៀកអញ្ចឹងកន្លែងហ្នឹងជ្រើសរើសជាប្រភេទជ័រស៊ីលីកូនដែលទន់ពីព្រោះគ្រប់ម៉ាស៊ីនបូមទឹកដោះទាំងអស់គេបំពាក់ជាមួយនឹងជ័រស៊ីលីកូនប៉ុន្តែសួរថាវាជាប្រភេទទន់ឬមិនទន់ចឹងកន្លែងហ្នឹងជ្រើសរើសយកដែលជាប្រភេទទន់ទៅពេលដែលបងដាក់បូមដាក់អុកជាមួយនឹងដើមទ្រូងឬមួយក៏យើងសុកចុងក្បាលសរសរបស់យើងទៅវាអត់មានបញ្ហាកកិតរលាកឬមួយនឹងរលាត់ទេវាជួយផ្ដល់នូវផាសុខភាពឲ្យយើងចា៎ហើយមួយវិញទៀតដែរចំណុចទី3គឺយើងជ្រើសរើសយកម៉ាស៊ីនបូមទឹកដោះដែលមានកម្រិតខ្ពស់កាន់តែខ្ពស់កាន់តែល្អឧទាហរណ៍ជាក់ស្ដែងបើសិនជាបងជ្រើសរើសយកម៉ាស៊ីនបូមទឹកដោះដែលមានកម្រិតទីឥឡូវខ្ញុំយកឧទាហរណ៍ក្នុងកម្រិតទី5ចឹងពេលដែលយើងដំឡើងពីកម្រិតទី1ឡើងចូលកម្រិតទី2វាឡើងទៅទៀតវឹកខ្លាំងភ្លាមហ្មងដោយសារតែកម្រិតទីប៉ុណ្ចាអញ្ចឹងយើងអាចបូមទឹកដោះជាមួយកម្រិតទី3ទី4ទី5បានទេដោយសារតែពេលដែលយើងដំឡើងក្នុងកម្រិតទី2នោះគឺវាឡើងទៅទៀតវឹកភ្លាមហ្នឹងអញ្ចឹងវាអាចធ្វើឲ្យយើងមានរបួសទៅលើចុងក្បាលសរសប៉ុន្តែបើសិនជាយើងជ្រើសរើសយកម៉ាស៊ីនបូមទឹកដោះដែលមានកម្រិតខ្ពស់សម្រាប់ម៉ាស៊ីនបូមរបស់អារីមានកម្រិតរហូតដល់15ដែលជាកម្រិតមួយខ្ពស់អញ្ចឹងពេលដែលយើងដំឡើងពី1ទៅ1 level វាអត់ឡើងតែខ្លាំងភ្លាមទេវាឡើងម្ដងតិចហាក់បីដូចជាវាជួយ comfort ឲ្យយើងបូមទឹកដោះបានអស់ហើយជាមួយកម្រិតបានខ្ពស់ទៀតចា៎ហើយសម្រាប់ចំណុចទី3នេះហើយចំណុចទី2វាដាក់អមប្រសងគ្នាដែលអាចខ្វាក់គ្នាបានទេចំណុចទី2ដែលខ្ញុំនិយាយថាយើងជ្រើសរើសជាប្រភេទជ័រស៊ីលីកូនទន់កាន់តែទន់កាន់តែល្អចំណុចទី3ខ្ញុំនិយាយថាជ្រើសរើសយកកម្រិតខ្ពស់កាន់តែខ្ពស់កាន់តែល្អបើសិនជាបងជ្រើសរើសយកម៉ាស៊ីនបូមដែលជាប្រភេទជ័រស៊ីលីកូនទន់ហើយទន់ដូចសម្លៃចឹងអាច័រស៊ីលីកូនទន់ដូចសម្លៃមួយក៏ទន់ជាសម្លៃប៉ុន្តែបើកម្រិតនៃការបូមទៀតក៏នៅតែបង្កការឈឺចាប់អញ្ចឹងចំណុចទី2និងចំណុចទី3វាដាក់អមប្រសងគ្នាអត់គ្នាបានចា៎ហើយចំណុចទី4ដែលយើងត្រូវមើលគឺយើងមើលទៅលើមុខងាររបស់ម៉ាស៊ីនហ្នឹងតើវាមានមុខងារពិសេសអ្វីខ្លះជាក់ស្ដែងម៉ាស៊ីនបូមអាលីមានមុខងារ4ដែលយើងគិតថាជាមុខងារពិសេសដែរមុខងារទី1ជាមុខងារច្របាច់បានន័យថាមុខងារ expression យើងអាចប្រើបន្ទាប់ពីយើងដាក់ឲ្យកូនមកហើយមកជាទៀងទៅញ៉ាំថាទឹកដោះអត់តអស់ពីតាមទ្រូងអញ្ចឹងអាចយកមុខងារ expression នេះបានដើម្បីជួយបូមទឹកដោះឲ្យអស់ពីតាមទ្រូងចា៎ហើយមុខងារទី2ជាមុខងារ lactation មុខងាររំញោចបានន័យថាល្អបំផុតសម្រាប់អ្នកដែលគាត់សត់ទឹកដោះឬមួយក៏អ្នកដែលគាត់គិតថាសម្រាប់កូនហើយគាត់អត់មានទឹកដោះគ្រប់គ្រាន់គាត់អាចជ្រើសរើសយកមុខងារ lactation នេះដើម្បីជួយជំរុញនឹងការផលិតទឹកដោះមុខងារទី3ជាមុខងារ massage បានន័យថាយើង massage បណ្ដាបូមបណ្ដាដើម្បីជួយឲ្យការផលិតទឹកដោះរបស់យើងនឹងមានលំហល្អមកចា៎ហើយមុខងារទី4ជាមុខងារអូតូបានន័យថាវា combine ចូលគ្នារបៀបមុខងារនីមួយៗហ្នឹងចា៎ហើយចំពោះចំណុចទី5ដែលខ្ញុំលើកមកនេះគឺមុននឹងបងទិញម៉ាស៊ីនបូមទឹកដោះគឺយើងត្រូវដឹងអំពីទំហំរបស់ខ្លួនឯងសិនទំហំកន្លែងនេះគឺខ្ញុំចង់មិននិយាយទំហំតាមទ្រូងណាទំហំចុងនៃក្បាលសរសចុងផ្នែកដែលយើងដាក់ឲ្យកូនមកហ្នឹងពីព្រោះបងខ្លះគាត់ទិញតាមមិត្តភ័ក្តិតាមបងប្អូនខ្ញុំជឿខ្ញុំដឹងថាម៉ាស៊ីនហ្នឹងវាល្អហើយយើងទទួលស្គាល់ថាម៉ាស៊ីនហ្នឹងល្អហើយប៉ុន្តែបើសិនជាគាត់ទិញខុសទំហំខ្លួនឯងវាអាចបង្កទៅជាហានិភ័យទី1ខាតថវិការបស់យើងដោយសារតែយើងត្រូវចំណាយទិញ accessory យកមកដាក់ដើម្បីឲ្យត្រូវទំហំទី2គឺពេលខ្លះបូមចេញខាត់ពេលវេលាទី3គឺ
rồi loát rồi li ấy chị đàn rồi hốt bông bông khác có tay tay vậy khác sự kia bông ba tay tích bông cao cái mình sân bông cao thì tay chạy xoáy để sang có tên kho cùng hùng có tên tam bị mất hẹn luôn cả tam phong ô này chẳng á chân còn lại nó môn mình tính qua rắc xa thì qua cho mỗi nhanh này qua chùm liếng hàng này mà sân bông cả qua chùm mỗi sân hai dân phải chùm mỗi đồng hông quay né đó vì bông mà sân bông thì lúc tới cái miếng đồng hông kẹo cái khó một thầy buôn ấm ấm rồi còn hay qua ấm chẳng dân ăn đông ở phía đồng hông luôn anh má thì dân vô cả toát luôn rồi vô mày buông để lựa chọn người mai sập đồng như tới dân mẹ tận nè để con miếng chùm liếng tất con đừng đi comment đây hai dân tận mùi đồng hông quay nè chạy xài trà hai chùm nói ti của muối chia chùm nói tu xây tiện dân cơ xa của thang của bị là kho nằm xa tác là kho nguyên nắng miên chùm nói bị xa ấy xây tiện là dân sầm bạc chất khác là tên video một vài lại còn một kho cái này ba cô để ti sầm khăn đá thì của về khác dân bông cả to hái ác con miên về chạy cho thao luôn cả chạy cho đo về chắc ai khổ tục chân xanh tác là bây giờ lý mai sầm bạc thực hiện chiều xét vì dân bạn thấy khai thác nè tên thủ lý dùng on tu tại dân vợ hơn nó bị hai công hạt bảo vệ trong bên cạnh bồn chứ như ai khổ tục xanh tây rồi mỗi co và đó vì pe là dương liên sòng hạt hao trồng hoi sạch mê rau hái dân khổ tục chân tới pe là dương do một bồn nó còn tiết cư tại lý mai nơi sầm bạc thực hiện của họ liên mê rau họ bị tây hay còn như xuống như đã cho cả ta đã cho của bố là bây giờ cho ba thực hiện rồi còn nhẹ là có phơi cài trắng như xuống để sang mình nằm mấy bàn của hai chùm nói là dân thở mơ từ chạy sáng mà sân bông con ăn ly giống cứ có miếng sọt cho mùi là và đặt bông bơi sờ bạc sờ mẹ tí rúa nên cho mai này dân tên cả mua hết tay dân ăn thở mang lo tì vàng dân ăn bông tận đó khó dân ăn bông sờ bạc sờ mẹ tí rúa trong như sale thà bị cà dường chẳng nó đi chỉ trồng đọt tu xanh tiết là dân thở kịch bị tràn hàng tiền tràn xong ăn cùng